ចាក់គ្នាស្លាប់យុវជនម្នាក់បាត់ហើយបងប្អូនយើងបាទចាក់គ្នាស្លាប់យុវជនម្នាក់បាត់ហើយសពយុវជននៅខាងនោះបងប្អូនយើងខ្ញុំមិនអាចប្រចាំងចំបានតែម្ដងនោះទេបាទប្រចាំងបានពីចម្ងាយកម្លាំងសមត្ថកិច្ចនៃអធិការដ្ឋាននគរបាលខណ្ឌមានជ័យលោកកំពុងតែធ្វើការហុំព័ទ្ធជុំវិញទីតាំងកន្លែងកើតហេតុនេះដើម្បីធ្វើការនឹងស្រាវជ្រាវបន្តទៅលើជនសង្ស័យបាទដែលបានចាក់ទៅលើយុវជនម្នាក់វ័យប្រមាណ20ឆ្នាំជាងបណ្ដាលឲ្យស្លាប់បាត់បង់ជីវិត បាទនៅមុខនឹងវត្តស្ទឹងមានជ័យតែម្ដងបងប្អូនប្រិមត្តទូទាំងជនទាំងអស់គ្នាបាទនៅមុខវត្តស្ទឹងមានជ័យតែម្ដងយើងឃើញថាសពយុវជនខាងលើសមត្ថកិច្ចលោកធ្វើការយកកណាត់យកក្របសិនបងប្អូនយើងហើយហុំព័ទ្ធជុំវិញទីតាំងនេះដើម្បីស្វែងរកភស្តុតាងដើម្បីឈានទៅដល់ការស្រាវជ្រាវរកជនសង្ស័យដែលបានធ្វើការចាក់ទៅលើយុវជនម្នាក់បណ្ដាលឲ្យបាត់បង់ជីវិតបាត់ទៅហើយបាទបណ្ដាលឲ្យបាត់បង់ជីវិតបាត់ទៅហើយ បើតាមប្រភពព័ត៌មានដែលយើងទទួលបាននៅចំណុចទីតាំងនៃកន្លែងកើតហេតុនោះគឺមានអឺអឺភាគីមួយចំហៀងទៀតនោះគឺជិះម៉ូតូម៉ាក PCX បាទហើយមកដល់ចំណុចទីតាំងនេះមិនដឹងថាមានទំនាស់អ្វីឬក៏មានគំនុំតាំងពីពេលណាមកឬក៏ទើបតែមានគំនុំនៅពេលមុនពេលកាត់ហេតុនេះយ៉ាងណានោះទេទើបបណ្ដាលឲ្យមានការទាស់គ្នាហើយឈានទៅដល់ការចាក់សម្លាប់បាទចាក់សម្លាប់យុវជនខាងលើបណ្ដាលឲ្យបាត់បង់ជីវិតបាត់ទៅហើយបងប្អូនប្រិយមិត្តយើងបាទទីតាំងនេះគឺនៅមុខវត្តស្ទឹងមានជ័យតែម្ដងបាទសង្កាត់ស្ទឹងមានជ័យទី1បាទខណ្ឌមានជ័យបាទហើយម៉ោងថ្មនេះគឺម៉ោង12ទៅហើយបងប្អូនយើងបាទដែលគណៈដែលមានការភ្ញាក់ផ្អើលនៅវេលាប្រមាណម៉ោង11ជាងយប់បាទថ្ងៃទី30បាទឈានចូលថ្ងៃទី1បាទខែកក្កដាបាទឈានចូលថ្ងៃទី1ខែកក្កដា2025បាទថ្ងៃទី30ខែមិថុនាឈានចូលថ្ងៃទី1ខែកក្កដា2025ឥឡូវហ្នឹងយើងឃើញថាវត្តមានរបស់លោកអធិការនគរបាលខណ្ឌមានជ័យក៏បានចុះមកដល់ទីតាំងកន្លែងហេតុដើម្បីធ្វើការដឹកនាំកម្លាំងរបស់លោកបាទស្រាវជ្រាវដើម្បីស្វែងរកបាទចំណុចភស្តុតាងបន្ថែមដើម្បីឈានទៅដល់ការឃាត់ខ្លួនទៅលើអ្នកដែលពាក់ព័ន្ធជុំវិញករណីខាងលើនេះផងដែរយើងឃើញថាសពគឺនៅចំណុចទីតាំងនៃកន្លែងកើតហេតុនៅឡើយទេយើងមិនដឹងថាសាច់ញាតិរបស់លោកបានដឹងបានឮឬក៏យ៉ាងណានៅឡើយនោះទេហើយចឹងបងប្អូនយើងដែលកំពុងតែទស្សនានៅវីដេអូនេះសូមជួយ share និងចែករំលែកម្នាក់មួយផងសពយុវជនខាងលើវ័យប្រមាណ20ឆ្នាំជាងបាទវ័យប្រមាណដូចជា20ឆ្នាំជាងទេបើតាមមើលរូបភាពហើយខ្ញុំនឹងដាក់រូបភាពបាទដើម្បីបង្ហាញជូនបងប្អូនយើងនៅក្នុងក្រុមបាទអាចចូលធ្វើការទៅទស្សនាឬក៏ចង់ស្វែងរករូបភាពសាកសពបន្ថែមអាចធ្វើការទស្សនាក្នុងក្រុម Telegram ដោយសារតែខ្ញុំមិនអាចបញ្ចាំងចំឬក៏បង្ហាញនៅក្នុង Facebook បានទេបងប្អូនយើងបាទនេះសពនៅនេះបងប្អូនយើងនេះសពហ៎បាទហើយការភ្ញាក់ផ្អើលវេលាប្រហែលម៉ោងបាទម៉ោងអឺ11បាទយប់ឈានចូលម៉ោង12បាទថ្ងៃទី1ខែកក្កដាបាទថ្ងៃ30ឈានចូលថ្ងៃទី1ខែកក្កដា2025ឥឡូវយើងឃើញថាសមត្ថកិច្ចលោកធ្វើការហុំព័ទ្ធជុំវិញជាមួយទីតាំងកន្លែងកើតហេតុដើម្បីស្វែងរកភស្តុតាងបន្ថែមបាទភស្តុតាងបន្ថែមបាទដើម្បីជាការកំណត់មុខសញ្ញាឈានទៅដល់ការឃាត់ខ្លួននៅជនសង្ស័យបាទយកមកដាក់ទោសទៅតាមផ្លូវច្បាប់ផងដែរនេះសពបងប្អូនយើងនេះសពនៅខាងនេះនេះអីខ្ញុំមិនអាចប្រចាំងចំបានទេខ្ញុំប្រចាំងបានពីចម្ងាយប៉ុណ្ណឹងដើម្បីបង្ហាញជូនបងប្អូនយើងអត្តសញ្ញាណបន្ថែមឬក៏រូបភាពបន្ថែមនៃសាកសពខ្ញុំបាទនឹងធ្វើការដាក់នៅក្នុងក្រុម Telegram ដើម្បីបងប្អូនយើងចូលទៅទស្សនាចូលទៅមើលរូបភាពបាទរបស់សពរបស់ខាងលើផងដែរហើយសពឈាមស្រួចពេញខ្លួនតែម្ដងមិនដឹងថាជនសង្ស័យខាងលើនោះយកអីចាក់ឬក៏មិនដឹងថាជនសង្ស័យខាងលើនោះមានទំនាស់តាំងពីពេលណាឬក៏ទើបតែមានទំនាស់បានជាឈានទៅដល់ការចាក់សម្រាប់បែបនេះផងដែរ។